Okay ឃើញថាបងជីរីវីគាត់ទៅតែតម្លាក់ track review របៀបថាឲ្យហ៊ានយើងដឹងថាបទរបស់គាត់មានអីគេខ្លះលយប៉ុណ្ណាតោះយើងទៅមើលទាំងអស់គ្នាថាមានអីគេខ្លះអាល់ប៊ុមរបស់គាត់នោះគឺឈ្មោះ Sinner the Album This One ចំ This One អញ្ចឹងអាចនឹងមាន This 2ទៀតមើលទៅ okay អញ្ចឹង Don Flex គាត់បានតម្លាក់រួចហើយសល់5ទៀតចង់ដឹងថាវាប្រភេទម៉េចបែបម៉េចហេតុប៉ុណ្ណាតោះយើងទៅមើលទាំងអស់គ្នាយ៉ាចេញមកដំបូងដឹងអាប្រភេទអាអូអាប្រភេទហ្នឹងប្រភេទអាអត់ដឹងថាហ្នឹងគេហៅបែបម៉េចទេអាផុងផុងផុងដឹងអានត្រូវខុសឯងអាប្រភេទ PHONK ហ៎ okay ឲ្យតែមាន concert ខិនអីបត់បងជីវិតតែបត់ប្រភេទហ្នឹងអញ្ចឹងណាលោតហើបពីដីអត់ដែរអត់ដែរជើងដល់ដីទេគឺហោះលោតហ្មង okay បត់ pop out ជួ pop out អូខ្លាំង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 ហឹមដឹងចង់ដឹងថាពេញវាបែបម៉េចយូរដល់ហើយនេះគាត់តម្លាក់នៅថ្ងៃទី1ខែ3ខែក្រោយហ្នឹងហើយទៅដល់ហើយតាអាយ៉ាអី វាស្អីគេអីគេវិញអីគេក្បាលដំបងបន្តិចមិញចេញមកក្បាលដំបងហ្នឹងអីគេអាហ្នឹង This is a motherfucking fusion, man. Get what? Get all the beaches, get all the money, get all the trophy. ដល់នេះមានចំណងជើងថា Type Shit ហើយនៅក្នុងលុយ design ហ្នឹងគឺមានជាប្រភេទលុយ100ដុល្លារអត់ដឹងមានអត្ថន័យបែបម៉េចទេប៉ុន្តែចាំមើលបទចម្រៀងពេញ Wah, wah, wah. Rolling ជាមួយនឹងកញ្ញា Life like bow នេះខ្ញុំមិនធម្មតា ស្ដាប់បន្តិចក្បាលដំបូងតាក់ទងទៅនឹងលេងជាមួយនឹងកញ្ញាតែអត់ដឹងថាលេងបែបម៉េចទេ និយាយត្រង់តែខ្ញុំចង់ថាវានិយាយភ្លើភ្នែកសងខាងតែវាចង់មើលបិទមួយខាងបើមួយខាងរំលងទៅវើតែរបស់វាក៏ធ្លាក់ពីលើមេឃរបស់វាល្អនោះល្អពេករបស់វាគឺចាំងភ្លឹបភេទខ្ញុំឥឡូវសាំឲ្យពណ៌ fake to fake អញ្ចឹងឈ្មោះ Out of the way ងាកចេញពីផ្លូវងាកចេញពីផ្លូវដំបុកហ៎ លើភ្នែកសងខាងតែវាចង់មើលបិទមួយខាងបើមួយខាងរំលងនៅទុំវើតែរបស់វាក៏ធ្លាក់ពីលើមេឃរបស់វាល្អនោះល្អពេក រ៉ែមលុយរ៉ែមលុយ គឺចាំងភ្លឹបភេទខ្ញុំឥឡូវសាំឲ្យពណ៌ fake to fake លើគ្នាមកទាំងវងក៏ប៉ុន្តែខ្ញុំអត់ខ្លាចអីគេពួកឲ្យចង់ធ្វើការមេកំទ្រីណាខ្លាចជូភ្លៀងចាប់ យ៉ាមេកន្ទ្រីទៀតឥឡូវចូលដល់បទអឺទីម៉ាននេះ មិនប៉ិន ដែរ តស៊ូតាំងតែគ្មានសំលេងអីលើមួយមាត់បៃលោហិតទ្រីឆ្ងាយមក អូបទអឺ ចាំស្រុកវាមិនយល់ពីកំ ត្រី រីករាយនឹងជោគជ័យតូចតាចវាខំចែកចាយឲ្យគេតាមយកចិត្តចាំវាមិនយល់ពីតម្លៃ ហេលយលយលយ រួមមួយជីវិតស្ដាច់សាប់បាំងស្លាប់បាំងថ្ងៃចាប់ដេកភ័យពេលនៃមេឃប្រសម័យ យ៉ាអត្តន័យឡៃនេះមានលយស្ដាច់សัตว์បើកស្លាប់បាំងថ្ងៃអន្ត្រីស្ដាច់សัตว์ប្រមាញ់បាទអញ្ចឹងចាំមើលថាគាត់ប្រមាញ់អីគេខ្លះនៅក្នុងបទចម្រៀងមួយហ្នឹងលយអត់ ស្ដាច់សាប់បាំងស្លាប់បាំងថ្ងៃចាប់ដេកភ័យពេលនៃមេឃប្រសម័យលើជាចិត្តស្រីស្រី put make up Okay បទនេះគឺជាបទនៅក្នុងអាល់ប៊ុមរបស់គាត់ដែរដែលគាត់បានតម្លាក់រួចហើយ okay បទចុងក្រោយ Don't be shy okay បទចំណងជើង Don't be shy ដែលមានរូបផ្កានេះអាចនឹងអត្ថន័យតាក់ទងទៅនឹងស្នេហាតែយើងអត់ទាន់ដឹងបានម៉េចទេបទទី5និងទី6បទពីរហ្នឹងគឺបទពីរហ្នឹងគឺគាត់យកតាមប្រភេទបទចំណងដើមយកមកមិចថែមជាមួយនឹង rap ថែមទៀតលយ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 ទី5យើងចេញហើយអញ្ចឹងបទទី6យើងចាំមើលថាបទគាត់យកមកមិចថែមបែបម៉េចហេបរំដូចបទទី5ដែលគាត់តម្លាក់មកហ្នឹងអត់អត់ទាន់ដឹងទេចាំមើលពេញទាំងអស់គ្នា ស្នេហាយូរគេសម័យដល់ ហេលយ ដូចជាសមនឹងបង តែអាចចង់ខរៀងរៀងរៀងស្រាលស្រាលស្រាលជាមុនមុនអាមុនមុនខែចាំមើលថ្ងៃទី1ខែ3ក៏តម្លាក់មកពេលណាយើងនឹង reaction ពេលហ្នឹងតែមិនដឹងថាពេលហ្នឹងមក reaction ហ្នឹងរវល់ okay លយ